នៅក្នុងនោះអ្នកនយោបាយអាចក្បត់អ្នកណាអ្នកណាបានទាំងអស់ប៉ុន្តែអ្នកនយោបាយมันអាចក្បត់ជាតិខ្លួនឯងបានទេលោកវិជ្ជាបណ្ឌិតអាចក្បត់អ្នកណាបានតែมันអាចក្បត់អ្នកជំងឺរបស់ខ្លួនបានឡើយអ្នកបួសអាចក្បត់អ្នកណាបានតែมันអាចក្បត់សិលធម៌បានទេប្រវត្តិវិទូអាចក្បត់អ្នកណាបានតែมันអាចក្បត់ប្រវត្តិសាស្ត្របានទេយើងទាំងអស់គ្នាជានិស្សិតនៃបញ្ញាសាស្ត្រកម្ពុជាជាជនជាតិខ្មែរដែលខាតទៅទៅការពារទឹកដីនិងថែរក្សាប្រទេសរបស់យើងឲ្យបានគង់វង្ស